គ្នាយើងណាដែលចូលចិត្តសងសំណាងមកមកនេះគឺបើកយក skin បន្លាយបុកទាំងអស់គ្នាហើយក្នុងហ្នឹងគឺយើងបើកបាន skin rare, skin epic, skin អីចឹងណាវាតាមសំណាងតាមហេងទេប៉ុន្តែក្នុងហ្នឹងគេឲ្យបើកបានតែ100ដងទេហើយយើងចាប់លើកដំបូងនេះគឺអស់តែ60 token ទេយើងអាចនឹងបាន skin មួយចឹងណាប៉ុន្តែយើងអត់ដឹងបាន skin អីទេវាតាមសំណាងចឹងឯងបើយើងអត់សូវសំណាងយើងបាន skin rare ធម្មតាតែបើយើងមានសំណាងទៅយើងអាចបានចូល skin epic ចឹងណាអញ្ចឹងយើងអាចជំនាញ token ដែរតែ skin ភាគច្រើនហ្នឹងគឺសុទ្ធតែ skin របស់ខ្ញុំមានហើយអញ្ចឹងវា skin អត់ទាន់មានមានតែប៉ុន្មានទេ2 3ហ្នឹងចឹងខ្ញុំសារចាក់គេ discount ហ្នឹងដំបូងហ្នឹងតែ60 token ទេឥឡូវយើងចាប់ហើយយើងបានចូល skin ណាចាហើយ skin rare ហ្នឹងធម្មតាទេតែបើយើងចង់បាន skin epic តើយើងត្រូវចំណាយទៀតប៉ុន្តែមិនមែនតែ60 token ទេណាគេឡើងដល់100ជាងហើយណាជិត200ហើយចឹងអាហ្នឹងយើងស៊ីសងលើយើងទេយើងបើយើងចង់សងសំណាងយើងចាប់យកទៅតែបើយើងអត់ចង់ទេយើងចាស់ token ទិញយកហ្មងទៅកុំឲ្យចាប់ចាប់ទៅចូលដើមពួកឥឡូវ token ឥឡូវក៏រៀងពិបាករកដែរអ្នកនរគ្នាហើយ skin ឥឡូវ skin កាឡាត់ skin អីចេញមួយច្រើនអញ្ចឹងសំ token ហ្នឹង។